បាទសូមជំរាបសួរដល់បងបងប្អូនប្រិមិត្តយើងទាំងអស់ណាដែលកំពុងតាមដានកម្មវិធី YouTube EBC ពលិសុខភាពបាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏លើកប្រធានបတ်មួយទៀតនៅខាងលើកប្រធានបတ်យូទាក់ទងទៅនឹងបញ្ហា COVID ណាអឺมันបានធ្វើការថតនៅបញ្ហាសុខភាពឲ្យបានច្រើនប៉ណ្ណឹងឯនេះ បានត្រឡប់មកកັນកម្មវិធីយើងវិញបាទអឺប្រធានបទដែលត្រូវលើកយកមកជម្រាបជូនបងបងប្អូននៅថ្ងៃនេះគឺប្រធានបទពិសេសមួយតាក់តងទៅនឹងអឺពាក្យថា콜레스롤 क्रिस्टাল បាទ콜레스롤 क्रिस्टাল ខ្លាញ់កកជាដុំរឹងរឹងដូចជាកញ្ចក់បែក ឬកំបង្93ណាបាទហើយហេតុអីបានលើកប្រធានបត្តនេះប្រធានបត្តនេះសំខាន់ណាស់បាទមនុស្សជាតិឆាណអត់បានយល់ទេតាកតទៅបញ្ហាដឹងហើយដោយចឹងតើកើតជំងឺហើយមិនដឹងត្រូវដោះស្រាយយ៉ាងម៉េចណាអញ្ចឹងថ្ងៃនេះលើកយកមកជំរាបជូនបងបងប្អូននូវមូលហេតុបាទហើយជាពិសេសឲ្យស្គាល់នៅប្រធានបត្តមួយណឹងដែរព្រោះសំខាន់បាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបត្តខ្ញុំបាទក៏សូមជំរាបជូនថាអឺ កម្មវិធីនេះគឺថាឧបត្ថម្ភដោយក្រុមហ៊ុន EBC ណាបាទហើយផ្ដល់ជាចំណេះដឹងផ្នែកខាងសុខភាពអឺបងបងប្អូនអាចអញ្ជើញចូលមើលនៅក្នុងเพจ EBC ពលិសុខភាពเพจ EBC ពលិសុខភាពបាទเพจ2ណា EBC ពលិសុខភាពបាទហើយអឺ EBC ជាភាសាអង់គ្លេសណាបាទអឺចំណាយ Facebook Facebook ហ្នឹងក៏អឺប៉ាងលីហូវឈ្មោះខ្ញុំបាទផ្ទាល់បាទមានមាន page មានអឺ YouTube បាទ YouTube ក៏ក៏ ABC ពលិសុខភាពដែរណាអតិសស្រាយសូមបញ្ជាក់ជូនសាជាថ្មីបន្តិចបាទ page ហ្នឹងគឺ ABC ពលិសុខភាព page ហ្នឹង ABC - clear ទៅពលិសុខភាពជាភាសាខ្មែរ ABC ជាភាសាអង់គ្លេសអឺ YouTube ហ្នឹងក៏ ABC ពុនលឺសុខភាព YouTube ក៏ដូចគ្នាហ្នឹងเพจផង YouTube ផងបាទចំណែកเพจមួយទៀតនោះគឺគឺគឺเพจ Facebook ហ្នឹងឈ្មោះខ្ញុំបាទផ្ដាល់គឺ Pang Lee Hou ជាភាសាអង់គ្លេសណា P A N G P A N G L E H O U V ណាហើយ Facebook បាទ Facebook ហ្នឹងក៏ Pang Lee Hou ដែរណា Pang Lee Hou ដែរបាទ អ៊ីចឹងគឺអឺដូចគ្នាណាបងបងប្អូនអាចអាចជ្រើញបាទទស្សនាណាហើយតាក់ទងទៅនឹងលេខទូរស័ព្ទបាទលេខទូរស័ព្ទបងបងប្អូនអាចដំណាក់ដំណងមកគឺមាន012ឬ015ទៅដូចគ្នា981125បាទហើយនឹងលេខមួយទៀត088 981125ណាបាទអញ្ចឹងដល់ដំណាក់ដំណង បាទមកកាន់ក្រុមហ៊ុន NBC បើមានបញ្ហាសុខភាពផ្សេងផ្សេងដោះស្រាយអត់បានចេញហើយជាពិសេសប្រតិបត្តិដ៏សំខាន់នៃនេះលើកយកមកជម្រាបជូនគឺតកតងទៅនឹងបាទប្រតិបត្តិមួយគេហៅថាខ្លាញ់ក៏ជាដុំរឹងរឹងដូចបាយកៅបាយឬក៏កញ្ចក់បាយភាសាអង់គ្លេសហៅថា cholesterol crystal ណា cholesterol crystal យេតូទៅយើងធ្លាប់ឮច្រើនពាក្យថា cholesterol cholesterol ហ្នឹងឮច្រើនដែរ បាទហើយ kristal ហ្នឹងក៏ធ្លាប់តែលើដែរពាក្យថា kristal ហ្នឹងកលេសរលហ្នឹងខ្លាញ់ដល់ពេលអា kristal ហ្នឹងគឺអី kristal ហ្នឹងយើងដឹងថារៀងកញ្ចក់រៀងដោយកញ្ចក់បាទត្បូង kristal អីគេណាឥឡូវយើងដឹងហើយហ្នឹងពាក្យថា kristal ហ្នឹងអញ្ចឹងរៀងកញ្ចក់ភ្លឺៗណាបាទអញ្ចឹងភាសាអង់គ្លេសមានពាក្យមួយគេហៅកលេសរល kristal ហ្នឹងគឺថាសម្ដៅទៅលើខ្លាញ់កកជាដុំរឹងរឹងបាទខ្លាញ់កកជាដុំរឹងរឹង បាទខ្លាញ់ក្នុងឈាមយើងហ្នឹងប៉ិនវាកកជាដុំរឹងមិនទេបាទរឹងដូចក 𝐞 ចបៃចអញ្ចឹងអញ្ចឹងបានគេប្រើពាក្យថាកាឡេសសរលគ្រីស្តាល់បាទយើងមើលក្នុងរូបបាទសម្រាប់បងៗពួកបងអូនឃើញខ្លាញ់កកជាដុំរឹងអញ្ចឹងហ่ะមានស្រួយមានមូលមានជ្រុងមាននិយាយចាំថាដូចមបែងកៅបៃចដូចក 𝐞 ចបៃចឃើញណាបាទហើយហ្នឹងគ្រោះថ្នាក់បាទគ្រោះថ្នាក់មនុស្សគ្រប់គ្នាមានជាពិសេសមនុស្សចាប់ពីអាយុ40តទៅមានណា បាទ40 35អីហ្នឹងបើមិនចាំបាច់ដល់40ទេបើណាក៏មានខ្លាញ់ដែរខ្លាញ់គុំគ្នាបន្តិចគាត់ណាខ្លះកកជាដុំរឹងហ្នឹងខ្លាំងខ្លះកកជាដុំរឹងបន្តិចបាទអាហ្នឹងអាហ្នឹងពាក្យច្រើនអញ្ចឹងហើយជាពិសេសរឿងចាស់ចាស់ហ្នឹងសម្បូរហ្មងបាទសម្បូរអាខ្លាញ់កកជាដុំរឹងណាបាទអញ្ចឹងឥឡូវចូលទៅដល់ចំណុចសំខាន់ណាតើខ្លាញ់កកជាដុំរឹងហ្នឹងជាជាស្អីណាវាមានគ្រោះថ្នាក់យ៉ាងម៉េចណា បាទខ្លាញ់កកជាដុំរឹងពាកថាកូលេសេរ៉ូលប្រែថាខ្លាញ់ហើយពាកថាគ្រីស្តាល់ប្រែថាកញ្ចក់ឬកែវណាកញ្ចក់ឬកែវបាទគ្រីស្តាល់ហ្នឹងណាពាកថាគ្រីស្តាល់ហ្នឹងគ្រីស្តាល់គ្រីស្តាល់អញ្ចឹងដប ung គ្រីស្តាល់ហ្នឹងគេយកឆ្នៃដប ung ភ្លឺៗណាបាទហ្នឹងมันមានជាតម្លៃអីទេនេះគ្រីស្តាល់គ្រីស្តាល់ហ្នឹងអញ្ចឹងកូលេសេរ៉ូលគ្រីស្តាល់នេះ នៅជាដុំខ្លាញ់ដែលកកស្្អិតជាប់គ្នាដូចជាកញ្ចក់បែកដែលមានរៀងជាដុំជ្រុំស្រួយឬរៀងបួនជ្រុងឬរៀងត្រីកោណនៅក្នុងឈាមហើយមុតសរសៃឈាមធ្វើឲ្យរលាកកដៅកហើយស្ពឹកបាទបើវាវាកកជាដុំជាដុំដល់ពេលកកទៅវាចូលគ្នាដល់ស្្អិតជាប់គ្នាអ៊ីចឹងទៅណាស់អខ្លាញ់ហ្នឹងខ្លាញ់ស្កកស្្អិតជាប់គ្នាទៅហើយវាមានជ្រុំរបស់វាស្រួយខ្លះស្រួយដោយមិនជុលទៅ តូចៗអាចខ្លះរឿងរំដុំជ្រុងអញ្ចឹងមកណាដូចកញ្ចក់យើងបែកអញ្ចឹងណាហើយអាហ្នឹងហើយដែលឡើងអាហ្នឹងខ្លាំងហ្នឹងគ្រូធ្នាក់ណាគ្រូធ្នាក់អញ្ចឹងហើយណាពាកកូលេស្តេរ៉ុលគ្រីស្តាល់នេះភាកច្រើនមនុស្សមិនសូវបានដឹងទេបាទមិនសូវបានយល់មិនសូវបានដឹងហើយអាកតាមិនយល់មិនដឹងហ្នឹងវាជាបញ្ហាណាបាទភាកច្រើនមិនសូវបានយល់មិនសូវបានដឹងអញ្ចឹងស្ដាប់ឲ្យទាន់ណាពាកថាកូលេស្តេរ៉ុលគ្រីស្តាល់ជាសាអង់គ្លេស ខ្មែរយើងថាខ្លាញ់កកជាដុំរឹងបាទខ្លាញ់ខ្លាញ់ណាខ្លាញ់ខ្លាញ់ក្នុងសរសៃឈាមហ្នឹងអីកកជាដុំរឹងរឹងបាទស្អិតជាប់គ្នាមានជ្រុងវាស្រួយស្រួយជាត្រីកោនរៀងជាការេរៀងជាស្វែរៀងស្រួយរៀងស្អីចឹងហ្នឹងវាមានចឹងទៅវាស្រ័យទៅលើភាពស្អិតភាពកករបស់វាហ្នឹងហើយអាហ្នឹងម្ដេចពេញសរសៃឈាមយើងម្ដេចពេញណានៅក្នុងយើងមិនឃើញឯផ្នែកតេណាតោះយើងឆ្លោះ បាទផ្នែកទេមិនឃើញបងមកប្រឈមហូរមកយើងមិនឃើញទេបន្តែវាតូចតូចណាស់បាទតលប្រើម៉ាស៊ីនមៃក្រូស្កូបឆ្លុះណាដើម្បីស្វែងរកដុំខ្លាញ់ហ្នឹងបាទហើយអាហ្នឹងគឺកាលណាវាកើនច្រើនទៅប្រឈមនៃការរលាកមុតសរសៃឈាមយើងហ្នឹងសរសៃឈាមខួរក្បាលឯហ្នឹងបាទមុតរលាកណេះក្តៅក្ហាយឯហ្នឹងគឺថាវាកើតឡើងជាដុំនេះយកមើលរូបឃើញទេ ដុំខ្លាំងអញ្ចឹងបាទរៀងដូចក 𝐞 ចក់អញ្ចឹងណារៀងដូចក 𝐞 ចក់បែកអញ្ចឹងមានជ្រុងមានមានមូលមានភីភីចានជ្រុងមានជ្រុងតវ៉ែងជ្រុង square ជ្រុងស្អីអញ្ចឹងទៅណាមានអញ្ចឹងគេណានឹងសុំសុំបច្ច័យជូនបងបងបានជ្រាបហើយអានឹងគឺនៅក្នុងឈាមយើងនឹងឯងបាទមនុស្សដែលឡើងអានឹងខ្លាំងឥតបានមានអាដុំកាឡេសរ៉ូគ្រីស្តាល់ឡើងខ្លាំងឥតបាននេះបាទឡើងដល់2ខ្វែង3ខ្វែងអីស្អីគ្រូថ្នាក់ឲ្យណា ប្រឈមខ្លាំងជាពិសេសប្រឈមដល់បងបាទតាមអវ័យដែលជាបាត់ពិសោតមកណាបាទអញ្ចឹងហើយបានថាបងៗបងប្អូនស្គាល់នៅดុំខ្លាញ់រឹងហ្នឹងណាបាទតើអវ័យបង្កើតดុំខ្លាញ់រឹងនេះចូលហ្នឹងវាកើតចេញពីស្អីខ្លះអាកលេសរលគិស្ដាលហ្នឹងតាមពិតវាមិនដូវសាច់ខ្លាញ់មកមុខទេវាមានកតាផ្សំនៅក្នុងហ្នឹងច្បាស់ណាស់បាទកតាផ្សំអានេះកតាផ្សំបាទនៅក្នុងឈាមយើងហ្នឹងកកផ្សំស្្អិតជាប់គ្នាអញ្ចឹងទៅ ណ៎អញ្ចឹងក្នុងឈាមបន្តិចថាសមៀនតែឈាមហ្នឹងមិនមែនទេច្រើណាស់បាទច្រើណាស់នៅក្នុងឈាមយើងបបវិភាកទៅទៀតគឺច្រើណណ៎ដុំក្លាញ់រឹងនេះកើតចេញពីក្លាញ់កកក្នុងសរសៃឈាមបេះដូងក្នុងបេះដូងដែលជាទូទៅកើតចេញអំពីការស្អិតជាប់គ្នារវាងក្លាញ់កាល់ស្យូមនិងសារធាតុដទៃទៀតផងដែរបាទបើវាកកស្អិតជាប់គ្នាហ្នឹងជាទូទៅគឺកើតចេញពីក្លាញ់ calcium ខ្លាញ់ឲ្យ calcium មក calcium អា calcium ថ្មអា calcium កំបោរអា calcium ស្អីក្នុងឈាមយើងហ្នឹងណាបាទវាកើតចេញអញ្ចឹងឲ្យវាស្្អិតបញ្ចូលគ្នាដល់អញ្ចឹងកើតតែជាដុំខ្លាញ់មកគឺ70 80%គឺដុំខ្លាញ់ហ្នឹងឯងអញ្ចឹងមាន10 20%ទៀតសារធាតុផ្សេងផ្សេងតាំងពី uric acid អីក៏នៅក្នុងហ្នឹងដែរណាវាវាស្្អិតចូលគ្នាអាហ្នឹងបាទស្្អិតចូលគ្នា អញ្ចឹងអាហ្នឹងគឺមនុស្សគ្រប់គ្នាមានប៉ុន្តែគាត់មិនអស់ពេលវេលាឡើងតើកាលណាវាឡើងពេកអត់បានទេគ្រោះថ្នាក់បាទអញ្ចឹងដុំខ្លាញ់រឹងនេះកើតចេញអំពីនៅខ្លាញ់កកក្នុងសរសៃឈាមបេះដូងក្នុងក្នុងបេះដូងណាដែលជាទូទៅកើតចេញអំពីការសំស្ឥតជោគគ្នារវាងដុំខ្លាញ់កាល់ស្យូមនិងសារធាតុដីតីទៀតនៅពេលដែលវត្ថុធាតុទាំងនេះចាប់ដើមរឹងក្នុងរយៈពេលយូរទៅនោះ វានឹងបង្កឲ្យមានជំងឺហៅថាក្រិនរឹងសរសៃឈាមបាទហ្នឹងអញ្ចឹងឯងណាវាកកចូលគ្នាហើយវាមានរយៈពេលយូរទៅហ៎អញ្ចឹងវាដេតទៅជាប់តាមួយហ៎អានអានដេតកូនដេតជាប់ទៅជាប់អត់មកណាវាទៅជាប់នៅកន្លែងធម្មតាដូចទៅយោទឹកយើងអញ្ចឹងក្នុងសរសៃឈាមយើងប្រៀបបានដូចជាទៅយោទឹកយល់ទេអញ្ចឹងវាដេតទៅវាហូរទៅតាមនេះចុះឈាមហូរពេញខ្លួនទៅបាទមានកន្លែងណាមិនហូរទេណាតិចនិយាយឡំថាឈាមអត់ហូរចាប់ហើយ ជាមាត់ហោបានន័យថាប៉េដងលេងដាល់ហើយប៉េដងលេងដាល់ចប់ហ្នឹងមានអីទៀតឃើញទេអញ្ចឹងវាហូរទៅហូរទៅកាលណាវាពូនផ្ដុំជាប់គ្នាវាទៅស្អិតអញ្ចឹងសរសៃឈាមຫນ້າមួយប្រឈមការវាស្អិតស្អិតឲ្យស្អិតស្អិតរហូតទៅដល់វាកើនទៅរួមតូចសរសៃឈាមហ្នឹងអាហ្នឹងទៅជាមានជំងឺមួយគេហៅថារឹងក្រិនសរសៃឈាមដែលជាភាសាអង់គ្លេសហៅថា arteriosclerosis បាទ arteriosclerosis ឃើញទេអាហ្នឹងគ្រូថាអញ្ចឹង បាទអញ្ចឹងហើយបានយើងគួរតែមានការយល់ហើយជាពិសេសចាស់ចាស់ហើយអឺដោះស្រាយចេញកុំទុកបើអញ្ចឹងទេយើងមិនរស់នៅដោយជីវិតមួយអត់មានគុណភាពអត់សុខភាពល្អគ keits ទេថ្ងៃឈឺតរលូតដោយអ្នកអស្ាឈឺក្បាលអ្នកអស្ារោយកញ្ចឹងកកក្តៅក្បាលស៊ីរូក្បាលអីចឹងទៅអ្នកក្តៅតនេះក្តៅតនោះក្តៅកហើយបាតជើងអីសត្វតអាជំងឺហ្នឹងបាទជំងឺអស់ហ្នឹងបាទវាមកពីមុតវាមុតណាអញ្ចឹងហើយបានយើងត្រូវយល់ហើយមួយទៀត វិញមានអាជំងឺរឹងក្រិនត சை ឈាមហិចរឹងក្រិនត சை ឈាមបើសិនសរសៃឈាមបេះដូងរឹងក្រិនវិញណាអូម៉ារិបកកកស្ទះនៅម្ដុំកន្លែងបេះដូងវិញអូអានឹងប្រឈមប្រឈមខ្លាំងដល់បងមិនមែនប្រឈមលេងសើចទេប្រឈមយង꺥ទៅបាទអញ្ចឹងនឹងឲ្យយល់ជាពិសេសជំងឺនេះគឺជំងឺមួយដែលមនុស្សយើងគ្រប់គ្នាត្រូវត្រូវត្រូវប្រុងប្រយ័ត្នណាអានេះសំខាន់យល់អញ្ចឹងហើយសំខាន់របស់ផុតគឺស្វែងយល់ឲ្យបានស្យំរូវ បាទអញ្ចឹងហើយបានលើកប្រធានបတ်នេះយកមកជំរាបជូនបងប្អូនឲ្យបានជ្រាប។បាទអញ្ចឹងនឹងចង់បយៈអញ្ចឹងណាកដុំខ្លាញ់រឹងហ្នឹងកើតចេញពីខ្លាញ់កកក្នុងបេះដូងដែលជាទូទៅកើតចេញអំពីការផ្សំស្អិតចូលគ្នារវាងខ្លាញ់កាល់ស្យូមនិងសារធាតុដទៃទៀត។បាទនៅពេលដែលវត្ថុធាតុទាំងអស់នេះចាប់ដើមកករឹងរយៈពេលយូរនោះវានឹងបង្កឲ្យមានជំងឺហៅថារឹងក្រិនសរសៃឈាមដែលប្រសើរគេហៅថា Atherosclerosis បាទ ប <tiếng> ាទដឹងឃើញឃើញបាទដឹងអាវាចាប់ដើមជើងក្នុងរូបឯងមើលដឹងណាបាទយើងឃើញបាទកาะរឹងទៅជាដូចដុំក 𝐞 ចដូចអីហ្នឹងកាលណាវាវាហៃលអាហ្នឹងថាហៃលចឹងចោះណាវាដែកក្នុងឈាមចឹងចោះប៉ះអាជាប់6ទៅ1ជាប់1ហើយបើវាស្អិតជាប់ម្ជាងហ្នឹងវាចាប់ដើមកาะកើតដល់រាវផ្លេកណាផ្លេកចាប់ដើមក៏កើតអាដុំខ្លាញ់ហ្នឹងហើយធ្វើឲ្យទៅសសៃជាមួយរូមតូចជាពិសេសនៅកន្លែងបេដូណាហើយមួយទៀតប្រឈមការមុតណាអាហ្នឹងចឹង បាទដឹងត uh, ើនឹងមានបញ្ហាសុខភាពអីខ្លះបើសិនកម្រិតដុំខ្លាំងរឿងនេះឡើងខ្ពស់បាទអឺឧបមាថាវាក្អកខ្លាំងពេកហើយយើងអត់ដឹងខ្លួននេះម្នាក់ម្នាក់អត់ដឹងខ្លួននេះក្នុងឈាមរបស់យើងយើងមិនដឹងគេណាអឺយើងដឹងជាពិសេសនៅពេលដែលយើងឈឺនឹងតែម្ដងហើយអាចឈឺហើយក៏មិនដឹងមិនដឹងថាកើតឡើងដោយសារអីទៀតដូចនេះอาการការដោះស្រាយអត់ចេញទេ រអមុខមិនឃើញរអបញ្ហាមិនឃើញអញ្ចឹងការដោះស្រាយចេះតែដោះស្រាយព្រៀវព្រៀវដោះស្រាយអត់ច្បាស់លាស់អញ្ចឹងអត់បានផលទេអញ្ចឹងហើយបានថារឿងសុខភាពវាមិនមែនជារឿងចេះតែប្រើផលិតផលទេតើយើងជួបជាមួយអ្នកជំនាញតើមានបាត់ពិសោតតើមានចំណេះដឹងគ្រប់គ្រាន់បាទអញ្ចឹងហើយខ្វះអីក៏សពថ្ងៃសម្បូរណាគេអ្នកដែលគាត់លក់ផលិតផលអីហ្នឹងសម្បូរណាប៉ុន្តែកតាយល់ដឹង ណ Fifth... sure. ៎វ -huh. ាមានការលំបាកហើយជាពិសេសហ្នឹងគឺការដោះស្រាយបាត់ពិសោតអីហ្នឹងមានការលំបាកណ៎អញ្ចឹងហើយបានថាបងបងបងទាំងអស់បើបានទូសនាហើយហើយចង់ដោះស្រាយសូមអញ្ជើញតទៅមកក្រុមហ៊ុន NBC បាទបាទអញ្ចឹងនឹងមានរឿងបញ្ហាសុខភាពអីខ្លះកើតឡើងប្រសិនបើដុំខ្លាញ់រឹងហ្នឹងឡើងខ្ពស់បាទជាទូទៅយើងប៉ិនិតជូនណ៎ដើម្បីឲ្យដឹងថាតើកូលេស្តេរ៉ុលគ្រីស្តាល់ហ្នឹងវាឡើងខ្លាំងប៉ុណ្ណាវាមកខ្វែងឬវាណော့មកមកធម្មតា ឬក៏វាមកខ្វែងឬក៏2ខ្វែងឬ3ខ្វែងដែលយើងហៅថា mildly abnormal moderately abnormal severely abnormal ណាតើវាខុសប្រក្តីនឹងប្រមាណខ្វែងឃើញណាមកខ្វែងស្រាល2ខ្វែងកដាល3ខ្វែងធ្ងន់ណាអាហ្នឹងគឺខ្ញុំផលិតជូនដោយគិតថាវិការទេបើសិនតែបងបងប្អូនប៉ុន្តែសញ្ញាវាឲ្យហើយណាទោះបីមិនបានផលិតក៏ដឹងដែរព្រោះអាជំងឺហ្នឹងវាកើតចេញពីសញ្ញាវាឲ្យមកតែកាលណាវាវាកើតមក វិញមានបញ្ហាវាវាឲ្យសញ្ញាយើងដឹងព្រោះគាត់ថាយើងវាអត់មានប័ណ្ណប្រសោតយើងគាត់ដឹងណាអញ្ចឹងហើយបើសិនបងបងបងអូនបានយល់ហើយមានអញ្ចឹងដោះស្រាយយកទៅណាมันចោតទេនឹងនៅឆ្ងាយនៅចិត្តអីជឿតែតូចមកក្រុមហ៊ុនមកបាទឥឡូវនេះយើងមើលណាវាមានមកខ្វែងពីខ្វែង3ខ្វែងយ៉ាងតាមកាពិនិត្យណាបើកម្រិតខ្លាញ់ក្អកជាដុំរឹងនេះឡើងខ្លាំងវានឹងបង្កច្រើនយ៉ាងចាប់ពីបញ្ហាសុខភាពស្រាល រហូតដល់បញ្ហាសុខភាពធ្ងន់ហ្នឹងហ្នឹងបើវាឡើងបើសិនអាខ្លាញ់ហ្នឹងវាមានអាខ្លាញ់ក្នុងឈាមហ្នឹងវាមានហើយប៉ះទៅកកទៅជាដុំរឹងនេះសំខាន់វាកកជាដុំរឹងមែនទេហើយបើកាលណាវាឡើងដល់3ខ្វែង3ខ្វែងហ្នឹងយូរយើងអាចដឹងព្រោះដូចបានបញ្ជាក់អញ្ចឹងយើងមិនដឹងយល់អាចបានសិក្សាស្ដៅជ្រៅរៀនសូត្រអីយើងមិនដឹងទេអញ្ចឹងបើសិនវាកកយូរយូរយូរទៅបិ chond ណាបិ chond ហ៎ឥឡូវបិ chond បញ្ហាអីខ្លះនេះទី1 បាទទីមួយគឺថាបើកុលដុំខ្លាញ់ហ្នឹងក៏រឹងហើយយូណាយូចូល3ខ្វែងហ្នឹងគឺថាយូទៅអាហ្នឹងគឺចាប់ដើមក្តៅកបាលឈឺកបាលស្រៀវកបាលណាគេដែរដែលដែលដែលអញ្ចឹងឯងកបាលហ្នឹងជួនក៏ក្តៅងុំតាណាមួយតានេះតានេះអីចឹងទៅមុខក្រោយហ្នឹងបាទហើយជួនក៏ស្រៀវកបាលហ្នឹងស្រៀវស្រៀវយ៉ាងម៉េចបាទស្រៀវហ្នឹងឧបមាថាយើងយើងយើងយកដៃប្រុងប្រប៉ះកន្លែងហ្នឹងគឺថាចាប់ដើម Uh, sensitive phlegm ណ like really ាចាប់ដើមរំញយភ្លេមឃើញណាដល់ត្រាក់អញ្ចឹងយកធម្មតាក្បាលវិញបើយើងកាន់អញ្ចឹងធម្មតាបើបើអ្នកដែលគាត់មានអាជំងឺហ្នឹងវិញអាខ្លាញ់កកច្រើនអឺទៅជាដូចបៃងកែវបៃកកញ្ចក់បៃកហ្នឹងគឺថាវាមុតអាតរសៃឈាមខួរក្បាលនេះណាព្រោះខួរក្បាលយើងស្អីសរសៃឈាមពេញទៅអស់អញ្ចឹងមុតយូរទៅវារលាកអញ្ចឹងសូម្បីតែយើងយកដៃទៅចង់ប៉ះហ្នឹងក៏ឈឺដែរក៏ស្រែកដែរវាមានរំញយមួយណាឬក៏ត្រូវគាត់កម្ដៅថ្ងៃក៏ឈឺដែរ ជួនកាលក៏តែចេញទៅពីមួយលប់ដើរចូលចាំងតែកម្ដៅថ្ងៃក៏ឈឺដែរចាំងតែផ្កាពូលម៉ែតទៅចំក៏ឈឺដែរអាហ្នឹងដល់កម្រិតមួយធ្ងន់ដែរណាបាទអាហ្នឹងគឺមកពីអីមកពីតាក់តងទៅនឹងខ្លាញ់កកជាដុំរឹងហ្នឹងឡើងខ្លាំងពេកណាឡើងខ្លាំងពេកហើយវាមុតព្រោះដូចខ្ញុំនិយាយចឹងមុតណាបើកម្រិតខ្លាញ់កកជាដុំរឹងនេះឡើងខ្លាំងវានឹងរលាកសរសៃឈាមខួរក្បាល ណាស់ធួយកដៅកបាលណាស់ស្រៀវកបាលឈឺកបាលជាប់ជាប្រចាំបាទអាហ្នឹងអញ្ចឹងអញ្ចឹងហើយបាន់ដល់បងបងប្អូនទាំងអស់ក៏ស្វែងយល់ណាស់ហើយជាពិសេសចាស់ចាស់មិនថាចាស់ទេណាអាយុជាង20ក៏កើតដែរអាហ្នឹងមិនមែនរឿងចាស់សុទ្ធទេណាប្រយ័ត្នច្រឡំតែបាទចាស់មិនកើតអត់ទេវាស៊ីសងទៅលើរាងកាយយើងបាទអាហ្នឹងអញ្ចឹងអញ្ចឹងគឺអ្នកណាក៏មានដែរប៉ុន្តែមាននៅក្នុង normal ធម្មតា មានថាដុំខ្លាញ់រឹងនឹងមនុស្សម្នាក់ម្នាក់អត់មានទេណាវាសល់មានទាំងអស់ប៉ុន្តែនៅក្នុងធម្មតាឃើញទេហើយអាខ្លាញ់ហ្នឹងអ្នកណាក៏មានដែរណាអាមួយវាមានហើយវាកาะទៅជាដុំទៀតឃើញទេណាអាមួយវាវាមានហើយតែវាអត់កาะហើយខ្លាញ់ហ្នឹងក៏ចឹងដែរចុងកាល់វាមានលឹះចំនួនទៅទៀតណាអញ្ចឹងវាមានរឿងច្រើនណាស់នៅក្នុងរាងកាយយើងបាទអញ្ចឹងសរុបមករឿងយើងវិញថាបើសិនខ្លាញ់កาะជាដុំរឹងនេះវាកើឡើង លំខ្លាំងមានន័យថាដល់3ខ្វែងហើយយូអានឹងយើងប្រឈមយើងប្រឈមខ្លាំងណាមិនប្រឈមធម្មតាទេប្រឈមខ្លាំងបាទហើយជាពិសេសសញ្ញាវាឲ្យកដៅក្បាលឈឺក្បាលស្រៀវក្បាលហ្នឹងអានឹងសុតទេសញ្ញាដែលបង្ហាញអំពីការកកដុំខ្លាញ់រឹងច្រើនហូសកម្រិតនៅក្នុងសរសៃឈាមណាបាទអញ្ចឹងដោះស្រាយចេញងុំទុកអាហ្នឹងទី2កាលណាមានអាដុំខ្លាញ់រឹងហ្នឹងយើងប្រឈមខ្លាំងគឺជំងឺស្លាប់អាច្រៀងខ្លួន អះស្លាប់អាជាមៀងខ្លួននេះស្លាប់ដោយសារដាច់តែសາຍឈាមទៀតណាស្លាប់ស្លាប់ដោយសារដាច់តែសາຍឈាមគេទៅប្រឈមអាហ្នឹងឡើងខ្លាំងប្រឈមខ្លាំងមែនតេតបាទបើកម្រិតខ្លាំងក្អកជាដុំរឹងនេះឡើងខ្លាំងអឺហើយមានរយៈពេលយូរនោះដោយសារដំណក់ស្រ័យហ្នឹងมันបានมันបានទទួលលទ្ធផលមានការប្រឈមមុខខ្លាំងនៅកើតនៅជំងឺដាច់តែសາຍឈាមណាគូក្បាលហ្នឹងដែលហៅថា ischemic ណែ hemorrhagic stroke បាទ hemorrhagic stroke គេហៅថាជំងឺដាច់ដាច់តែសៃឈាមនៅខួរក្បាលដោយជំងឺស្លាប់មកចំហៀងខ្លួនដោយដាច់តែសៃឈាមខួរក្បាលបាទ ngay thế mau bị cái អា nâng mau bị អា đom khlăng rưng nưng vi vi mốt vi mốt nghen thế այ ចឹងបើកើតឡើង mốt mốt តែសៃឈាមខួរក្បាលសៃឈាមយើងឆ្នើតែសៃឈាមតូចតូចអញ្ចឹងអា nâng វាត្រូវ mốt បន្តិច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 ដូចយើងយកឡាមទៅទៅទៅឈូតយ៉ាងបាទដល់ពេលបែដងវាជិះច្បាច់ណា ណ៎ហើយច្របាច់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 សម្ពីតឈាមវាបុកបុកតើហើយដល់ពេលតែតែសៃឈាមហ្នឹងវាមុតវាស្ដៅអញ្ចឹងថ្ងៃណាមួយដែលវាដល់កម្រិតរបស់វាណ៎ហើយបុករួមជាមួយកតាផ្សំច្រើនទៀតធ្លីបដោយជ្រៀបធ្លីហើយជាតិធ្លីហើយគឺមួយជំងខ្លួនហើយណ៎មួយជំងខ្លួនហើយអញ្ចឹងហើយបានថាបងបងបងអូនទាំងអណ៎គួរតែមានការយល់នៅជាពិសេសប្រើប្រាស់ផលិតផលបានតាន់ពេលវេលាគំតុបណ៎បើមិនក្នុងករណី យើងឈឺក្បាលក្តៅក្បាលស្រៀវក្បាលអីនេះនៅមកដោះស្រាយចេញឲ្យហើយទៅកុំកុំទុកព្រោះយើងអាចប្រឈមនឹងការធ្លាយឬក៏ដាច់តែសາຍឈាមដោយសារអីដោយសារពពោះក្តុំខ្លាញ់រឹងនឹងវាមុតតែសາຍឈាមគូក្បាលបាទអាហ្នឹងអាហ្នឹងស្អាតបញ្ហាហ្នឹងចិនអត់អត់បានទេជំងឺスト ्रोक អាចកើតឡើងហើយスト ्रोक スト ्रोक មានស្រួលទេណាスト ्रोक វាមាន2ទៀតអាចជំងឺស្លាប់មកចំហៀងខ្លួននឹងមាន2មានទីមួយគឺដោយសារស្ទះ ទេពីគឺដោយស័ក្តិដាច់ឃើញណាបន្តែបើសិនក្នុងករណីដែលវាមានដុំខ្លាញ់រឹងច្រើនអានឹងប្រឈមដាច់ខ្លាំងជាងហើយអាដាច់នេះពិបាកព្យាបាលមានន័យថាបើសិនក្នុងករណីដាច់ខ្លាំងទៅហ្មងមនុស្សហ្នឹងមិនមែនមកជំនាញខ្លួននេះទៅឲ្យតមូលស្លាប់ឃើញណាហើយបើសិនដាច់នឹងវាជ្រាបតិចតួចវាអាចមកជំនាញខ្លួនប៉ុន្តែក៏ត្រូវការពេទ្យក្នុងការដោះស្រាយណាហើយតរូបភពមិនចេញហ្នឹងគឺមនុស្សពិការមកជីវិតណែអានឹងអញ្ចឹងណាអញ្ចឹងហើយបានបញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបពីជំងឺ stroke ដោយដាច់តស័យឈាមដោយសារវាមានអាកូលេសេរ៉ូលคริสตัลហ្នឹងមួយច្រើនពេកអីណាហើយយើងអត់ដឹងខ្លួនទេយកអត់ដឹងខ្លួនទេអញ្ចឹងប្រឈមណានឹងចំណុចទី2ចំណុចទី3បាទចំណុចទី3កាលណាដុំខ្លាញ់រឹងនេះវាកើនឡើងខ្ពស់ពេកបាទអវ័យដែលយើងត្រូវប្រឈមហ្នឹងគឺមុតតស័យឈាមរលាកតស័យឈាមដូចគ្នាវាអាស្រ័យទៅលើកលែងណាដែលវាមុតបើថាវានៅក្បាលវាឈឺក្បាលវារលាកវាក្តៅកំហាយអញ្ចឹងទៅ បាទថានៅក្នុងខ្លួនណាទៅស័យឈាមណាដែលវាក្រាស់ក្រាស់វាត្រឹមតមុតណាអញ្ចឹងវាបង្កឲ្យមានការរលាកគេណាដូចជានៅបាតជើងនៅក្នុងខ្នងជើងណានៅដៃនៅនៅស្មានៅក្នុងខ្នងនៅដំណាក៏ដោយបាទវាវាមុតតិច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 ដោយសារសរសៃឈាមនោះវាក្រាស់ដល់អញ្ចឹងវាមិនប្រឈមការដាច់ទេព្រោះដាច់វាច្រើនតែនៅក្នុងគូក្បាលព្រោះអស័យឈាមវាតូចណាប៉ុន្តែអ្វីដែលសំខាន់បំផុត ណាស់គឺចាស់ចាស់តអូនត្អែប្រឿងអាអាក្តៅខ្នងជើងអាក្តៅបាតជើងអាក្តៅបាតដៃបាតជើងអីហ្នឹងសម្បូរណាស់បាទសម្បូរណាស់ចាស់ចាស់ត្អូនត្អែពីរឿងហ្នឹងអាហ្នឹងដោយសារអីដូចខ្ញុំបានលើកឡើងអញ្ចឹងដោយសារតែដាច់ខ្លាំងដុំខ្លាំងវាឡើងខ្លួនខ្លាំងពេកដល់អញ្ចឹងវាមុតមុតបន្តិចបន្តិចដូចខ្ញុំនិយាយអញ្ចឹងតែដូចយើងយកឡាមទៅឈូតបន្តិចបន្តិចបន្តិចប្រហុសមិនមែនឈូតខ្លាំងអញ្ចឹងហ្នឹងហើយដល់យូរទៅវាមិនកដាស់វាមិនកាហាយបិមិនលាកអីទេ เออយើងចាស់ចាស់ត្អូនត្អែអំពីរឿងការក្តៅបាតជើងកាហៃបាតជើងចាស់ចាស់ចានិយាយក្តៅដោយភ្លើងដោយយកភ្លើងដុតចឹងណាឬក៏ដោយប្រឡាក់អឺម្បលប្រទេសចឹងណាតែអញ្ចឹងណាបាទអញ្ចឹងអានឹងគឺដោយសារតែដុំខ្លាញ់រឹងដែរណាបាទនឹងចង់បច្ច័កជូនចឹងចឹងបើសិនអឺយើងអាសាក្តៅបាតជើងកាហៃបាតជើងអីហ្នឹងតាក្តៅឲ្យខ្លួនដងខ្លួនក៏ដោយបាទគឺថាវាជាសញ្ញាបង្ហាញអំពីកូលេស្តេរ៉ុលគ្រីស្តាល់នឹងឡើងខ្ពស់ហើយ ណែហើយចង់ដោះស្រ័យអញ្ជើញមករអ EBC ណាចំណុចទី4បាទនៅពេលដែលដុំខ្លាញ់នឹងវាកើនឡើងរឹងខ្លាំងពេកនឹងក៏យើងត្រូវប្រឈមទៀតណាគឺតកតងទៅនឹងជំងឺបេះដូងហើយជាពិសេសក ্যাং បាទជាពិសេសក ্যাং នឹងគឺប្រឈមដែរមិនមែនអត់ប្រឈមទេណាគឺប្រឈមខ្លាំងដែរពីព្រោះហេតុអីបានចឹងនៅពេលដែលដុំខ្លាញ់នឹងឡើងរឹងទីមួយគឺបច្ចៈថា កាឡេសេរ៉ូលនឹងគឺក្នុងក្នុងសរសៃឈាមមិនច្រើនហើយនៅពេលដែលមានកាឡេសេរ៉ូលគ្រីស្តាល់នឹងវាឡើងខ្លាំងមានន័យថាកាឡេសេរ៉ូលនៅក្នុងសរសៃឈាមយើងឡើងខ្លាំងហើយខ្លាញ់ក្នុងសរសៃឈាមឡើងខ្លាំងហើយឃើញទេបាទហើយបើសិនកាឡេសេរ៉ូលគ្រីស្តាល់នេះដែលវាអណ្ដែតហើយវាទៅស្អិតជាប់នឹងសរសៃឈាមបៃដូងព្រោះសរសៃឈាមបៃដូងជាសរសៃឈាមមួយដែលវាមានកែងច្រើនណាវាមានកែងខ្វែងច្រើនណា អ៊ីចឹងបើសិនវាវាស្អិតជាប់នៅកលែងសរសៃឈាមប៉េដងហ្នឹងណាហើយវាស្អិតចេះតែជាប់តតគ្នាទៅណាអាហ្នឹងបិជ្ឈោមខ្លាំងបិជ្ឈោមខ្លាំងណាការសិក្សាស្រាវជ្រាវគេរកឃើញថ្មីថ្មីហ្នឹងគឺថាបិជ្ឈោមណានៅពេលដែលអាកលេសរ៉ូលគ្រីស្តាល់ហ្នឹងឡើងខ្លាំងណាកៀងប៉េដងគឺបិជ្ឈោមមែនតើនៅពីព្រោះនៅសរសៃឈាមប៉េដងវាវាកែងអញ្ចឹងសរសៃអញ្ចឹងហើយវាបែកចែកមើលវាកែងអញ្ចឹងវាទៅស្អិតជាប់អាកលែងកែងហ្នឹង បាទស្អិតជាប់អាកន្លែងរសៃបៃត៍ជាផ្លូវហ្នឹងឃើញណ៎បាទហើយដកវាស្អិតមកអាក្រោយលើហូមមកទៀតស្អិតជាប់ទៅហ្នឹងគ្រូហូមស្អិតយូយូយូទៅអាសរសៃឈាមហ្នឹងរួមតូចទៅតូចទៅបាទហើយសរសៃឈាមវាក្រឹងវាក្រាស់អញ្ចឹងពេលណាមួយដែលយើងមានជំងឺតាំងពីឈាមខាប់ណាកូលេស្តេរ៉ុលហ្នឹងវាកាន់តែច្រើនអាកូលេស្តេរ៉ុលគ្រីស្តាល់ហ្នឹងវាជាស្អិតជាប់គ្នានៅពេលណាមួយនោះគឺថានាំឲ្យស្ទះសរសៃឈាមបៃដូងហ្នឹងអាច꺥បៃដូងតែម្ដង ហ្នឹងអាច꺥បេដូងអញ្ចឹងហើយបានថាការមានកលេសេរ៉ូលគ្រីស្តាល់លេចច្បាស់មិនមែនស្រួលទេណាមិនមែនស្រួលទេគឺសុទ្ធតែប្រឈមហើយណាសូមបញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងបាទអញ្ចឹងហើយបានយើងទុគគូគូតយល់គ្រប់គ្រប់គ្នាហើយជាពិសេសការពៀដោះស្រ័យទុកមុនជាប្រសើរណាព្រោះ꺥បេដូងអីនេះវាទុបដល់꺥ហើយចាំដោះស្រ័យវាមិនស្រួលណាមកដល់តមិនតទៅបាត់ហើយ꺥មិនជារឿងស្រួលណា បាទអញ្ចឹងគឺ4 4បញ្ហាសំខាន់សំខាន់នឹងឯងណា4បញ្ហាសំខាន់សំខាន់នឹងឯងណាតាក់តងទៅនឹងការឡើងកូលេសេរ៉ូលគ្រីស្តាល់ខាងពេកហើយសួរថាម៉េចបានឡើងខ្លាំងឡើងខ្លាំងដោយសារវាមានខ្លាញ់ច្រើនដែរឃើញទេវាមានកូលេសេរ៉ូលច្រើនវាមានចេះដែរជួនកាលអឺវាតាក់តងកតាច្រើនយ៉ាងណាកតាឡើងនឹងវាអាចធ្វើមានកូលេសេរ៉ូលនឹងឡើងច្រើនជួនកាលតែខ្លះកូលេសេរ៉ូលតិចទេប៉ុន្តែវាមានអាកូលេសេរ៉ូលគ្រីស្តាល់នឹងច្រើនទៅវិញណា ខ្លាញ់នឹងមានបន្តិចទេប៉ណ្ណោះកកចិដុំច្រើនទៅវិញអានឹងចឹងហ่ะឃើញទេហបាននេះថាខ្លាញ់អូម៉ាត់អាខ្លាញ់មានហ្មងមាន20%ទេក្នុងរសៃឈាមណាប៉ណ្ណេះដល់កចិដុំវាមិនមួយខ្វែងណាកដុំ2ខ្វែង3ខ្វែងឯនោះឃើញទេអ្នកខ្លះមានរហូតទៅដល់50%ឯចឹងទៅកូលេស្តេរ៉ុលហ្នឹងទីហណានេះទីហទេប៉ណ្ណោះកចិដុំតែមួយខ្វែងណាវាអត់សូវកវាមានខ្លាញ់ច្រើនមែនតែអត់សូវក អ្នកខ្លះមានខ្លាញ់តិចតែកកច្រើនណែវាអត់អត់ដូចគ្នាទេអញ្ចឹងហើយបាននៅក្នុងចំណុចនេះអឺមិនសម្គាល់ថាមនុស្សនឹងធាត់មនុស្សនឹងមិនធាត់អីទេអ្នកខ្លះស្គមឯកាំងបេះដូងស្លាប់ដាច់ទ្វារសាយឈាមស្លាប់បាទហើយអ្នកខ្លះអឺធាត់ណែបានដាច់ទ្វារសាយឈាមណែបានកាំងបេះដូងគេហ្នឹងអញ្ចឹងវាខុសគ្នាគេស្គមអត់អីអ្នកធាត់គឺគ្រោះថ្នាក់ខ្លាំងណែ អោបើខ្លះទៀតបើទៅជាអ្នកស្គមហ្នឹងព្រោះធ្នាក់ទៅវិញអាអ្នកធាត់នៅអត់អីអញ្ចឹងវាស៊ីសងទៅលើកម្រិតខ្លាញ់នៅក្នុងសរសៃឈាមនោះទេមិនមែនកម្រិតសាច់ខ្លាញ់នៅខាងក្រៅខ្លួនទេបាទគាត់នៅថាតាមការសិក្សាស្រាវជ្រាវពី Saudi មនុស្សដែលធាត់ប្រឈមខ្លាំងជាមនុស្សស្គមហើយនឹងតាមការពិសោស្រាវជ្រាវរបស់អ្នកប្រាជ្ញមកណាបាទប៉ុន្តែបើនិយាយតាមការសង្កេតគ្រប់ទៅគ្នាហ្នឹងឯងអ្នកដាច់សរសៃឈាមជង្គង់មិនធាត់ផង អ្នកស្ទះសរសៃឈាមអ្នកទាំងមានដងអីស្គមស្គមក៏មានដែរណាអានឹងចឹងបានថាយើងប្រយ័ត្នទាំងអស់គ្នាហ្នឹងទៅល្អបាទហើយសួរថាចុះម៉េចឡើងអាកាឡេសេរ៉ូលគ្រីស្តាល់កតាឡើងហ្នឹងវាអញ្ចេះផងវាមានកតាផ្សំអំពីកង្វះខាត់សារធាតុចម្ំនៅក្នុងរាងកាយជាពិសេសវីតាមីនប្រូតេអ៊ីនដែរមួយចំនួនហ្នឹងដែលវាទៅរំលាយរំលាយណាដោយវីតាមីនសអីចំបាច់ណាប្រើប្រាស់វីតាមីនសចំបាច់ទៅរំលាយអាកាឡេសេរ៉ូលគ្រីស្តាល់នោះ បាទអញ្ចឹងហើយបានយើងគួរតែយល់ណាស់ខ្លះអត់ទេណែនាំអីមិនប្រើទេបាទអីទេអីទេអីចឹងទៅបាទអានឹងតាមតាដៅចឹងបាទអញ្ចឹងហើយបងបងប្អូនទាំងអស់បើមានបញ្ហាសុខភាពដោយបានលើកមិញចឹងណានេះតាំងពីក្តៅក្បាលឈឺក្បាលស្រៀវក្បាលអានឹងគឺសញ្ញាបង្ហាញអំពីកូលេស្តេរ៉ុលគ្រីស្តាល់នឹងឡើងខ្លាំងនៅតាំងពីប្រឈមនឹងការស្លាប់មួយចំហៀងខ្លួនឬក៏ស្លាប់មួយចំហៀងខ្លួនដោយសារ អ uh, ឺមុតស័យឈាមដោយសារធ្លាយដោយសារឈាមអានឹងគឺមាននៃកាឡេសេរ៉ូលគ្រីស្តាល់ឡើងខ្លាំងណាក្តៅក្ហាយខ្នងជើងបាតជើងស្បែកលើស្បែកតាលើក្បាលលើស្បែកលើអីក៏ដោយក្តៅក្ហាយហ្នឹងគឺបិឈរមានន័យថាកាឡេសេរ៉ូលគ្រីស្តាល់ឡើងខ្លាំងហើយនឹងបិឈរនឹងកៀងបេដូងណាអញ្ចឹងហើយដំដោះស្រ័យចេញក្រុមតុកបើសិនណារោដោះស្រ័យណាមិនឃើញទេមកក្រុមហ៊ុន ABC ណាបាទឥឡូវសួរថាតើត្រូវដោះស្រ័យរបៀបម៉េចជួលតើដំណោះស្រ័យ បាទរបៀបព្យាបាលខ្លាញ់ក្អកជាដំរឹងណាអ្វីដែលបងបងប្អូនត្រូវធ្វើមានកតា3យ៉ាងកតាទី1ប្រើប្រាស់ផលិតផលអាហារបំព ون អ្នកខ្លះថាប្រើអាហារបំព ون ទៅអីមកដំខ្លាញ់រឹងអាហារបំព ون មែនប៉ុន្តែវាមានផលិតផលសម្រាប់ជួយផ្នែកហ្នឹងបាទមានថាអាហារបំព ون អាហារបំព ون នោះស្ួតតែសម្ដៅទៅលើឲ្យធ្លោះឲ្យឆ្លាអីមែនទេគឺសម្ដៅព្យាបាល យ hao <tô> ើងហៅថាអាហារបំពន់ក៏បានយើងហៅថាអាហារសុខភាពក៏បានហើយហេតុអីបានហៅអាហារដោយសារវាមិនមែនជាអសតគេផលិតបែបជាធម្មជាតិមនុស្សជាក៏ប្រើបានមនុស្សឈឺក៏ប្រើបានណ៎មិនមែនបើសិនវាមិនមែនអាហារមនុស្សជាมันប្រើទេតាមពិតអាហារបំពន់គេហុយមនុស្សជាប្រើតែបាទទី2ហាត់ប្រានណាទីមួយប្រើអាហារបំពន់ទី2ហាត់ប្រាន ទី3តមណាតមមានខ្លាញ់មានសាច់ខ្លាញ់អាហារកែច្នៃគ្រឿងកំប៉ុងស្រាបាទពពុះសាច់ឆ្ងាញ់ពពុះខ្លាញ់ពពុះអាហារកែច្នៃគ្រឿងកំប៉ុងណានិយាយទៅអាហារឆ្ងាញ់ឆ្ងាញ់មកចំនួនអានឹងសម្បូរខ្លាញ់ហ្នឹងគឺតមកហើយបើមិនចឹងទេវាឡើងកានខ្លាំងហើយយើងប្រชมកានខ្លាំងណាណាហ្នឹងចង់ពន្យល់អញ្ចឹងហើយហាត់5យើងធ្វើទៅណាបើអាចធ្វើទៅបានដើម្បីឲ្យប្រព័ន្ធឈាមវារត់ស្រួលណាលំហូរឈាមវាខ្លាំង ណែកុំឲ្យវាប្រឆោមនឹងការដាច់ការស្ទះការមុតសາຍជាអីប៉ុន្តែដើម្បីរំលាយកូលេស្តេរ៉ុលហ្នឹងអាតើតែរំលាយអាកូលេស្តេរ៉ុលគ្រីស្តាល់ហ្នឹងអាតើតែប្រើផលិតផលមិនបានបើធ្វើហាត់ប្រានធ្វើតមអានឹងគ្រាន់ជាជាការជួយទេណែប៉ុន្តែមិនមែនជាការរំលាយទេណែដើម្បីរំលាយត្រូវការប្រើផលិតផលផលិតផលដែលចាំបាច់ប្រើទី1គឺ Colesy Plus នេះ Colesy Plus ហ្នឹងចាំបាច់ណាស់បាទ ចូលបានទេដឹងនេះបាទកាឡេស៊ីផ្លាស់នេះគឺគឺគឺខ្លាំងនៅក្នុងការជួយផ្នែកខាងប្រព័ន្ធឈាមបាទកាឡេស៊ីផ្លាស់ហ្នឹងបាទផ្នែកខាងប្រព័ន្ធឈាមជាពិសេសអាបញ្ហាឈាមហ្នឹងគឺខ្លាំងបផុតតាំងពីស្ទះសរសៃឈាមតាំងពី stroke ណេះតាំងពីលើសឈាមតាំងពីឈាមខាប់តាំងពីកូលេស្តេរ៉ុលគ្រីស្តាល់ឡើងខ្លាំងអីគេប្រើអានឹងទៅអោះតខ្សែឈាមរឹងក្រិនអីហ្នឹងគេប្រើពួកកូលេស្តេរ៉ុលកូលេស៊ីផ្លាស់ហ្នឹងប្រកែបំផុតបាទផ្នែកខាងដោះស្ដ្រាយប្រព័ន្ធឈាមបាទហ្នឹងគួរតែបានប្រើណាស់បងបងប្អូនបងជាពិសេសអ្នកវ័យងចាស់ចាស់គួរតែបានប្រើបាទទី2គឺត្រូវប្រើប្រាស់អឺអ៊ីស្ទើរស៊ីអ៊ីស្ទើរស៊ីនេះជាបាយបត់វីតាមីនសេណេះប៉ុន្តែវាពូកែណេះវាពូកែ បាទផ្នែកខាងគេហៅថារំលាយខ្លាញ់រំលាយកូលេសរ៉ូលคริสตัลគេណាអាហ្នឹងត្រូវប្រើអញ្ចឹងអានេះត្រូវប្រើពីរហ្នឹងចាំបាច់បាទទី3គឺត្រូវប្រើ Spiroulina Marga ដើម្បីធ្វើតុល្យភាពដល់សារធាតុចិញ្ចឹមជាពិសេសបំពេញនឹងការខ្វះខាតសារធាតុបំពេញពីបន្លែបៃតងអាហ្នឹងត្រូវប្រើអាហ្នឹងបាទដែលយើងចាំបាច់ត្រូវប្រើហើយនឹងប្រើមួយទៀតនោះគឺតែកតទៅនឹងទឹកคลอโรฟิลបាទទឹកคลอโรฟิลហ្នឹងក៏ជា ការជួយឲ្យឈាមហ្នឹងវាស្អាតនៅគិច្ចចិញ្ចិពិជាតិពលព្រោះអានេះសម្រាប់សមាជិត្រពលបាទដើម្បីជួយសង្គ្រោះគ្នាទៅវិញទៅមកហ្នឹងគឺយ៉ាងប្រើហ្នឹងអញ្ចឹងហើយបានថានៅក្នុងការព្យាបាលហ្នឹងផលិតផលទាំង4មុខហ្នឹងឲ្យតែប្រើជាប់ណ៎បន្តិចជាពិសេសហ្នឹងគឺណ៎អាចជំងឺអញ្ចឹងៗជាអស់ឯងក្តៅកំហាយបាត់ជើងស្រៀវក្បាលឈឺក្បាលណ៎រហូតទៅដល់មនុស្សមកចំហៀងខ្លួនហ្នឹងក៏ជួយបានដែរឲ្យតែតន់ពេល ណ៎កាលតែទុកយូរមិនដឹងឯហ្នឹងមិនមានថាទេប៉ិនតែតាន់ពេលអានជាហើយបាទអញ្ចឹងគឺអ្នកចង់កៀងបេះដូងអ្នកអីហ្នឹងគឺគឺចាំបាច់ប្រើហើយផលិតផលទាំងអស់ហ្នឹងណាបាទអញ្ចឹងនេះគ្រាន់តែបញ្ជាក់ជូនបងបងប្អូនបងអញ្ចឹងបាទអញ្ចឹងហើយបើសិនមានបំណងបាទចង់ចេះចង់ដឹងតេតងទៅនឹងផ្នែកសុខភាពសូមអញ្ជើញចូលមើល YouTube EBC ពលិសុខភាពណាបាទហើយ YouTube ហ្នឹងគឺវាយជាភាសាអង់គ្លេស EBC ឲ្យដកឃ្លាតិចទៅពលលើសុខភាពបាទ ABC ដកឃ្លាពលលើសុខភាពបាទហើយទូររស័ព្ទនៅក្នុងនឹងស្ងាត់ហើយបើមិនបងបងប្អូនត្រូវការដោះស្រាយត្រូវការព្យាបាលឲ្យសុំអញ្ជើញតំណាក់តំណងបាទមកពិភាក្សាដើម្បីតំណាងក្រុមហ៊ុន ABC បាទបាទអញ្ចឹងសូមអគុណច្រើនចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់ណាហើយបើមិនបងបងប្អូនមានបញ្ហាសុខភាពណាតកតងទៅនឹងអវ័យដែល ជាជំងឺបង្កឡើងដោយ cholesterol crystal ឡើងខ្ពស់សូមតេកទោមកក្រុមហ៊ុន ABC បាទអញ្ចឹងសូមអគុណហើយសូមជម្រាបលាបាទ